យើងត្រូវការយល់ពីខ្លួនយើងយើងត្រូវការរក្សាកម្លាំងយើងយើងត្រូវការយល់ពីខ្លួនយើងដូចយើងត្រូវការហូបមហូបអីគេត្រូវការសម្រាប់ឲ្យគ្រប់គ្រាន់ល្អអំពីអាយុរបស់កីឡាករខ្ញុំឃើញធីរីយើងមានធីរីគុយសុគំភៈហើយនឹងសុយទីនិងសុសុអាណាតសុទ្ធតែជាកីឡាករដែលមានវ័យរៀងចំណាស់ជាងកីឡាករផ្សេងៗហើយខ្ញុំចង់ដឹងថាមូលហេតុអ្វីឬក៏មានកត្តាអ្វីខ្លះដែលធ្វើឲ្យធីរីជាកីឡាករដែលមានវ័យចំណាស់ហើយប៉ុន្តែសមត្ថភាពនៅតែល្អហើយអាចលេងបានយូរឆ្នាំទៅទៀតអញ្ចឹងតើមានកត្តាឬក៏ការអនុវត្តបែបណាដែរនេះអានឹងអត់មានដូច100ចំណុចណាមានតែយើងត្រូវការយល់ពីខ្លួនយើងយើងត្រូវការរក្សាកម្លាំងយើងយើងត្រូវការយល់ពីខ្លួនយើងដូចយើងត្រូវការហូបមហូបអីគេត្រូវការសម្រាប់ឲ្យគ្រប់គ្រាន់ល្អកុំតដលេងកុំតផឹកកុំតជប់ជាមួយប្រេយឬក្រញៀនដូចចឹងទាំងអស់សូមពេលយើងក្មេងយើងអត់ទាន់យល់ពីអានឹងច្រើនពីព្រោះអត់មានអាគេពេកដូចបយលយើងបានឥឡូវដូចឥឡូវយើងមាន social media ច្រើនយើងឃើញកីឡាករអាជីពពីស្រុកអឺរ៉ុបគេបយលអានឹងច្រើន so យេយើងខ្លួនឯងរកអានឹងបានឲ្យយើងជួយខ្លួនឯងបានយើងត្រូវការហាត់ប្រាណឲ្យខំប្រឹងរហូតឧទាហរណ៍យើងអត់យើង relax ដឹងថាយើងធ្លាក់កម្លាំង so យេមានចំណុចច្រើនឲ្យជួយអនាគតយើង and ដូចការរបស់យើងយើងបាទមួយវិញទៀតបើយើងធៀបកីឡាករនៅក្នុងអឺរ៉ុបយើងមានកីឡាករមួយចំនួនដែលគាត់លេងរហូតដល់វ័យរៀងជ្រេអាចថាចិត្តដល់40បាទហើយបានគាត់ចូលនិវត្តន៍ហើយសម្រាប់កម្ពុជាយើងខ្ញុំឃើញថាកីឡាករភាគច្រើនត្រង់ខ្ទង់តែ35អីហ្នឹងគឺចង់ចាប់បានចូលនិវត្តន៍បដាបដាដោយឡែកមានករណីដូចរៀងច្រើនទៅដូចបងគួយសុគំភៈអីអញ្ចឹងជាដើមដែលរៀងមានវ័យជ្រេជាងគេអញ្ចឹងសម្រាប់ធីរីចង់បន្តអាជីពនឹងដល់អាយុប្រហែលដែរមុនដែលយើងខាងគ្រោងនឹងចូលនិវត្តន៍យេអានឹងអត់មាន secret ទេដូចយើងដឹងហើយគួយសុគំភៈគាត់មានវិន័យល្អមែនទែន so ចាំមកគាត់លេងជាដល់អាយុ35ឆ្នាំគាត់ធ្លាប់មានរបួសthom menten and got moving ban and got mean កម្លាំងគ្រប់ and លេងអាឡូជំនឿជាតិ and លេងក្លឹបរហូត so yeah មានតារក្សាខ្លួន and ធ្វើយើង got mean vinyl all yeah and ហេកំគិតអឺរ៉ុបគេលេងដល់អាយុ40ឆ្នាំពីព្រោះគេលេងរបស់គេមានគ្រប់គ្រាន់ទាំងអស់ដូចមានពេទ្យគ្រប់គ្រាន់មានទាំងអស់ឲ្យជួយខ្លួនយើងso អានឹងយើងខ្វះខាតនៅខ្មែរអត់តែដល់ឋានៈដូចអឺរ៉ុបពីព្រោះយើងអត់តែមានពេទ្យអត់តែមានអីគេជួយឲ្យយើងមានត្រៀមដើម្បីលេង 100% រហូត